អាយុ26ឆ្នាំកម្ពស់1ម៉ែត្រ70បទពិសោធន៍ប្រកួតគុនខ្មែរ120ដងឈ្នះ99ដងផ្ដួលគូប្រកួតឲ្យសន្លប់61ដងចាញ់20ដងនិងស្មើម្ដងមកពីក្លឹបប្រដាល់តាឡីដំរីមានរិទ្ធដែលមានគ្រូបង្ហាត់លោកគ្រូតាញើម៉ាក់និងលោកម៉ាក់សុខនលោកលោកស្រីនៅនេះកញ្ញាអ្នកប្រដាល់ម៉ារ៉ាតុងកូជុលដំរីភ្លុកពីឃៀនផលសោភចំណៃបង្គោលឃៀវអាយុ25ឆ្នាំកម្ពស់1ម៉ែត្រ65បទពិសោធន៍ប្រកួតគុនថៃ94ដងឈ្នះ74ដងព្រួលគូប្រកួតឲ្យសន្លប់21ដងចាញ់15ដងនិងស្មើ5ដងមកពីក្លឹបប្រដាល់ Pran Song Hook ដែលមានគ្រូបង្ហាត់គឺលោកមួតថនោម Pran Song Hook លោកលោកស្រីនិងកញ្ញាក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់មកពីខេត្តនគររាជសីមាប្រទេសថៃគូឡាដពេលនេះគាត់ការបង្ហាញស្វ័យមកគ្រូក៏បានបញ្ចប់រួចរាល់លោកអញ្ញាកដាលអិនខេមរិនក៏បានដល់បទបញ្ជីនៃការហាមឃាត់ប្រកួតបាទបាទពេលច្រើនបងប្អូនរបស់យើងមួយចំនួនគាត់ច្រឡំថាលក្ខណ្ឌិកៈនៃការប្រកួតផ្សេងបាទលក្ខណ្ឌិកៈគុណខ្មែរផ្សេងទៀតបាទប៉ុន្តែបើបទបញ្ជីនៃការហាមឃាត់ប្រកួតគឺហាមពួកកែងលើដួលហាមខែមហាមវាពីក្រោយហាមវាប្រាប់ការពីតបទៅឈប់ជាបន្តបាទតែនេះក៏នាំជួនមកលោកអ្នកដោយអ្នកអំថំធំបាទគឺគោជុលបាទគោជុលជាភេសជ្ជៈបង្កើនធម៌ពលនឹងលោកដាក់ជាងគេលេខ1នៅលើពិភពលោកញ៉ាំគោជុលជួយឲ្យមានសមត្ថភាពល្អបើកម្លាំងជាពិសេសពេលធ្វើការនឿយហត់គោជុលបង្កើនធម៌ពលនឹងភាពឆ្លាតវៃគោជុលធ្វើឲ្យលោកអ្នកខ្លាចជាអ្នកមានដល់មិនដឹងខ្លួនភាសាគោជុលរៀងរាល់ថ្ងៃមានឱកាសជំនះរង្វាន់រៀងរាល់ថ្ងៃជារង្វាន់រថយន្ត Mazda Eclipse ជាម៉ូតូ Honda Dream ជាលុយសុទ្ធនិងជាគោជុលរាប់លានកំប៉ុងបាទសម្រាប់បងប្អូនអ្នកលក់គោជុលនឹងទទួលបានប្រាក់បាទរង្វាន់10លានរៀលប្រសិនបើបានលក់គោជុលដែលមានរង្វាន់រថយន្តដល់ទីជនរបស់ខ្លួនបាទភាសាការច្រើនជាការច្រើនគោជុលចែករង្វាន់ពិតនិងការច្រើនអរគុណដល់ Sponsor បាទថាប់ថកាស្រីទឹកនិងបំពេញជាតិរ៉ែដែលបានបងយ៉ាងឆាប់រហ័សបាទទស្សនកម្មប្រកួតទឹកទី1តាដងខ្លួនមួយតែស្តាំរបស់ផលសពផន់ល្អមែនតើត្រឡប់ដើមកំពុងតែរោគបច្ចេកទេសដើម្បីដោះស្រាយបញ្ហាជាមួយសពផន់សពផន់មើលរៀងរើគាត់ដូចជាហាក់ណែនល្អមែនតើសម្រាប់ការពង្រាត់របស់គាត់គឺប្រហែលជាបានល្អណាស់បាទហើយក៏លាប់ដាំក៏មិនធម្មតាដែរបាទមិនតាន់ហ៊ានធ្វើអីមុនធរភ្លាមៗទៅជាពេលវេលាផ្លៃបីទឹកយ៉ាងណាក៏ដោយតែការប្រកួតអត់សំខាន់ផ្លៃវែងទេសំខាន់បច្ចេកទេសតែភ្លាត់មួយស្រូវឬមួយក៏មួយវិនាទីណាមួយអាចគ្រោះថ្នាក់កើតឡើងភ្លាមភ្លាមដោយមិនដឹងខ្លួនអញ្ចឹងបាទទស្សនាទាំងអស់គ្នាសិនមានអ្វីកើតឡើងគាត់មែនទេធ្វើតាមស្ដាប់តាមផ្សេងទៀតឡាំដាំងារជើងប្រុសទាត់ដល់ថាទាត់ទៅអត់ប្រសិទ្ធភាពខ្ជិលទាត់ដកចំហមកវិញរាសាចំហដើរមកកលរកកន្លែងស្រួលវិញបើរកកន្លែងមានលោកព្រោះគឺរអិលមានតែឆ្នាំបាទខ្ញុំក៏វាយគឺចំមានតែឆ្នាំគឺរអិលបាទដល់ដងខ្លួនរបស់ផលសពតែទាត់កាត់របស់កឡាំដាំបាទមួយឈុតមួយឈុតរបស់សពព្រោះឆ្នាំមែនទេລາກໍໄວກໍຄືລົງກັນກັນລົງກັນຫຼາຍປໍຕິປໍຄຽວຄຽວກໍອັດລະບາຄອມຄອມນັ້ນກໍມີແຕ່ຖ້າມີກະກະກໍສາວສາວກໍອັດໄດ້ຈື່ສະໜັມບຸກກໍດາວລົງຈື່ງຂອງກໍລັບດຳແຕ່ອັດປະສິດທະພິບເດສຸພັດສອງອັດບາປະສິດທະພິບໄວບາກໍອັດປະສິດທະພິບແຕ່ສຸພັດສອງມີປະສິດທະພິບຕົດສະໜັມບຸກຄົມຕົດປັ້ນອັດຖືໄປຕົດບຸກຄົມຖືຕັ້ງຄົມບໍ່ແຕ່ແນ່ຄູທະນະກາດລາວກໍນៅແຕ່ຄູທະນະອັດໄດ້បេះសេមុខដាល់ដងខ្លួនរបស់សភ័ននេះនៅតែច្បាស់បាត់ហេះគ្រោះថ្នាក់ណាស់ក្លាបដាំកំពុងតែដិតមើលបច្ចេកទេសតែកន្លែងណាអាចដូរជាមួយសភ័នបានហើយទប់បានក្លាបសភ័នមើលទៅគាត់ចេញមកធ្ងន់ធ្ងន់ក្លាបដាំណាអត់ទាន់ហ៊ានចូលបាត់ថយដោយខ្លាចខ្លាចសិនតែយ៉ាងណាក៏មិនទាន់មានអ្វីកើតឡើងចំពោះនេះទាំងពីរដែរហក់ជ្វេងញាក់ញាក់ក្លាប់ដើមកំពុងតែរកកន្លែងទាត់ចាប់កាត់ឆ្វេង
ដើរទៅទាត់មកគ្រោះថ្នាក់នៅតែមានដូចជាបែបនេះដែរណាដើរស្ដាប់ទាត់ឆ្វេងមួយឈុតមួយឈុតអារ៉ាមួយមេមួយមេរបស់សុភ័ណ្ឌគ្រោះថ្នាក់ដើរឡើងភ្លាមភ្លាមអាទៅសព្ទាមុនសុភ័ណ្ឌបានដួលគូគួតគាត់ឲ្យសន្លប់បាទសម្រាប់មួយផ្លែសិនបាទទឹកទី1បានចប់ថាមកពុលអង្គភាពផ្លាត់វិញពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនគូជួយចែករង្វាន់ពិតនឹងកាន់តែច្រើនអរគុណដល់ sponsor កាន់ថកាសរីទៅនៅអំពីជារ៉ែដែលបានបងយ៉ាងខំខាគឺស្នាការប្រកួតជំនតទៀតទី2ជើងក្រោនរបស់សុផាន់មកដល់ដល់ស្ដាំរបស់សុផាន់ល្អណាស់ស្ដាំថែមមួយទៀតឆ្វេងថែមទៀតរបស់សុផាន់យ៉ាងម៉េចទៅហើយឆក់ឆ្វេងរបស់សុផាន់កណ្ដាប់ដៃរហ័សដូចជំនៃបន្ទូបាទសម្រាប់ផលសុផាន់គុណខ្មែរឆក់ឆ្វេងជាក់ចេញរបស់ក្លាបដាំតែមិនទាន់មានអីតបតសម្រាប់ក្លាបដាំឆក់ឆ្វេងថែមស្ដាំរបស់សុផាន់ឆ្វេងថែមស្ដាំបាទកណ្ដាប់ដៃបាទឆក់ឆ្វេងបាទឆ្វេងថែមក្លាបនេះបាទពាកបច្ចេកទេសរបស់គេថាគុណខ្មែរមកពីដើមខ្លះហៅថាកណ្ដាប់ដៃញីឈ្មោះតែគេថាខ្លះគាត់ហៅផ្សេងអញ្ចឹងទៅតែគ្រូបណ្ដាលមានច្រើនតែឆក់ឆ្វេងរបស់សុភ័ណ្ឌឆ្វេងរបស់សុភ័ណ្ឌចាក់ជើងអត់ទេបលែងចេញមកវិញដូរទំហោបោះតែមានធាក់ចេញរបស់កឡាតាមមកវិញបាទឆក់ឆ្វេងទាត់ក្រោមល្អមែនទែនបាន1មេនេះជួយថែមស្ដាំរបស់សុភ័ណ្ឌក្លាប់តាមចង់កៀងតែរកផ្លូវរកផ្លូវកន្លែងទលាយដើម្បីងាយស្រួលក្នុងការសងវិញតែពិបាកក្នុងការសងណាស់បានត្រឹមតែធាក់ទុកមកសុភ័ណ្ឌចូលបានធ្វើជុះធ្វើភ្លៀងតាមអំពើចិត្តតែប៉ុណ្ណោះប៉ុន្តែយ៉ាងណាក៏សុភ័ណ្ឌគាត់មានឱកាសឆ្មក់នឹងវាយចេញបានច្រើនទៅលើផ្ទៃមុខរបស់ក្លាប់តាមចាប់តែចន្ទល់ក្រោមខែភ្វេងជើងទៀតសងស្ដាំមកវិញរបស់ក្លាប់តាមឆក់ឆ្វេងរបស់សោភ័ណ្ឌក្លាប់ដាំក៏មិនធម្មតាដែរគឺធ្លាប់ក្រងខ្សែក្រវ៉ាត់នៅបាទកម្ពុជាយើងម្ដងដែរតែយូរឆ្នាំមកហើយចំហដាសាចំហលំនឹងនៅដដែលកាត់ក្រវ៉ាត់ធាក់ប្រតិទល់តែនៅតែមិនអីបាទធាក់ចេញតាត់ក្រោមសងលាន់សូរតែផ្លប់តែមើលទៅមិនទេធ្ងន់ធ្ងរតែនៅខាងវាផ្ទាល់នេះវិញលាន់សូរផ្លប់នេះជួយកាត់ក៏លាន់សូរដូចគ្នាបងប្អូនដែលទស្សនាការប្រកួតនៅតាមគេហដ្ឋានឃើញតែការវាយត្រូវចំចំបែកទឹកខ្ចាយនឹងឃើញតែការលាន់សូរផ្លប់ផ្លប់នេះនៅសង្វៀនផ្ទាល់សេកែវយើងវិញបាទលាន់សឹងតែស្រាវដែរតែមែនស្រាវនេះស្រាវឈឺបាទស្រាវមួយទៀតស្រាវស្រួលជើងក្រោមរបស់សុភ័ណ្ឌបាល់ចូលយកតាមចង្វាក់ភ្លេងលេងកាន់តែញាប់ឆ្វេងទៅបាំងជាប់របស់កឡាតាមទាត់ស្ដាំទៅអត់មិនជាអ្វីកងសុភ័ណ្ឌការពារបានលោតចូលតាមជំនាញធាក់ចេញរបស់កឡាតាមបានទទួលបានសម្រេចរបស់ផលសុភ័ណ្ឌនៅតែល្អបាល់ចូលធម្មតាឆក់ឆ្វេងដងខ្លួនចាប់ទឹកទី2បាទក្នុងការប្រកួតបាទមកក្នុងគូជួយប្រាក់លៀនបាទរបស់គូជួយទឹកទី3ដើម្បីពោះទៅវគ្គប្រៃព្រាត់តើផលសុភ័ណ្ឌគុណខ្មែរឬមួយក៏ក្លាប់ដាំរបស់គុណថៃឆ្វេងថែមស្ដាំតបកាត់របស់ក្លាប់ដាំមកវិញដែរឡាប់ដាំវាយបណ្ដាភ័យបណ្ដាហើយឃើញចលនារបស់ផលសុភ័ណ្ឌពោពេញទៅដល់បច្ចេកទេសហើយរហ័សទៀតកាត់ចង្វាក់ក្រោមរបស់សុភ័ណ្ឌជាក់ចេញរបស់ក្លាប់ដាំឆក់ឆ្វេងដងខ្លួនរបស់សុភ័ណ្ឌលើកខោឡើងបន្តិចរក្សាចំហមើលតាមបាទមើលតាមប្រូហើយប្រូមើលតាមបច្ចេកទេសប្រូចម្រៀងទេឡើងទៅមកញាក់បន្តិចបោះចម្រៀងបំលាក់ទីកាត់ប្រតិទល់ក្រោមរបស់សុភ័ណ្ឌបានល្អណាស់ខោឆ្វេងរបស់សុភ័ណ្ឌញាក់ដល់ក្លាមដាំបានតឹងតែញាក់អត់បានចេញអាវុធចេញអត់រួចចេញទៅមើលទៅចង្វាក់របស់ចលនារបស់សុភ័ណ្ឌគាត់រហ័សរហួនហើយធ្ងន់ល្អពេកព្រោះក្លាមដាំញាក់បញ្ឆោតឆោតអត់ចេញចេញអាវុធក៏ចេញអត់រួចអញ្ចឹងមានន័យថាកៀងថាកៀងក៏ថាបានថាចេញកាចាល់កាចេញក្បាច់កាត់ចង្វាក់ក្បាច់របស់សុភ័ណ្ឌក៏ចេញមិនរួចចេញរួចតែក៏មិនជាមិនជាបានល្អរបស់ក្លាប់ដាំជួយតាមស្តាំរបស់សុភ័ណ្ឌ
មើលឃើញតែនេះមិនមែនជាការវិភាគទេគឺការមើលឃើញនៅចែកទេផ្ទាល់ទាត់ប៉ះប្រដាប់ការពារប្រដាប់ទីរបស់បាទសភ័នប៉ះទៅលើប្រដាប់ការពារប្រដាប់របស់កឡាប់ដាំហើយលោកញ៉ាការ៉ាក៏សុំសម្រួលឲ្យបន្តិចសិនព្រោះថាហើយលោកញ៉ាការ៉ាប្រាប់សភ័នថាកឡាផុតលើនេះមកបាទថានៅប៉ុណ្ណឹងអាចប៉ះប្រដាប់ការពារប្រដាប់ទៅកន្លែងហ្នឹងគឺកន្លែងប្រដាប់ហក់ជួយទាត់កាត់ឆ្វេងមកវិញផងដែររបស់កឡាប់ដាំមិនត្រេកមិនតឹងបាទត្រឹមតែកាត់ចង្វាក់កុំឲ្យធ្ងន់ធ្ងរពេកសម្រាប់ខ្លួនឯងដាក់ដងខ្លួនរបស់សរភ័ណ្ឌឆ្វេងតាមស្ដាំរបស់សរភ័ណ្ឌកឡាប់ដាំតាមចូលមកវិញក៏បិទល្អរបស់សរភ័ណ្ឌកឡាប់ដាំរសាចំហោដើរថយក្រោយតិចតិចសរភ័ណ្ឌវាយបណ្ដើររសាចំហោការពារខ្លួនបណ្ដើរដើម្បីយ៉ាងណាស្ទុកយកបន្ទុកជួងក្រោមកឡាប់ដាំតែមិនជាប្រសិទ្ធភាពអីអត់មានទេតែកាត់ចង្វាក់ផ្ដាច់ចូលក្រោមប្លន់សុបផ្លាត់មួយទៀតហោដល់ចូលឆក់ឆ្វេងក្លាប់ដាក់ប្រុងតែសងដែរតែសងមិនចេញបាទចង់ចេញតតចង់ចេញនេះកាត់ចង្វាក់សងចង្វាក់នេះកាត់ឆ្វេងប្រាច់ទៅក្រោមរបស់សុភ័ណ្ឌលាន់សូរតែផ្លាប់ផ្លាប់ផ្លាប់តែសងមួយវិញមួយពីររាន់សូរផ្លាប់ទៀតបាក់ដៃមួយសិនបងបងវាយខ្លាំងពេកក៏មានតែបាក់ដៃបងកុំឲ្យបងវាយថែមទៀតតើឆ្វេងថែមស្ដាំអាឆ្វេងមិនត្រូវអាស្ដាំនោះត្រូវល្អមែនទេតែយ៉ាងណាក៏វេវ៉ាចូលមកចង់ទាត់សងដែរតែអត់ទាត់ទេបើខ្លាចទាត់ទៅនៅតែអត់ប្រសិទ្ធភាពដែរអត់ទាត់វិញរបស់កឡាប់ដាំបាញ់វិញសភ័នក៏គាត់ដឹងវាយដកវាយចេញវាយបំផ្លាស់ទីគឺល្អមែនទេចប់ទឹកទី3បាទក្រោយបញ្ចប់3ទឹកចៅក្រុមទាំង5រូបបានផ្ដល់ពិន្ទុដូចគ្នាជ័យជំនះឯកជនបានទៅលើបង្គោលក្រហមផលសោភនបាទចូលរួមអបអរសាទរសម្រាប់ក្រុមអគុណខ្មែរផលសោភនទទួលបានបាទ